បងប្អូនរួមជាតិនិងប្រិយមិត្តស្ដាប់ជាទីមេត្រីរីករាយនេះពិធីសំឡេងប្រជាជនកម្ពុជាយើងសូមនាំយកល្ខោនបាសាក់រឿងដែលចូលរួមរាប់កំសាន្តដោយតទៅ Minh cầm nghe
chiếc để chụp ra đi. ទៅហើយទេតាឯណាយ៉ាបាទលោកគ្រូកងតបរបស់យើងបានរៀបចំរួចរាល់ហើយឬនៅនឹងបាទខ្ញុំបាទត្រៀមរួចអស់ហើយគឺយើងយកតែតបសេះប៉ុណ្ណោះតាមការត្រង់ទុកណាស់លោកគ្រូអូល្អហើយ នឹងហើយអូនបើពេលវេលាបងហើយណានេះឆ្នាំជាបាលរបួសដែលបងតែងដាក់តាមខ្លួនអូនបានរៀបចំជូនបងសັບគ្រប់អស់ហើយហឺរាល់ពេលមានកលយុគក្នុងនគរបងតែងទទួលភារកិច្ចចេញធ្វើសឹកសង្គ្រាមជានិច្ចហ្វ្រែនអូនចាបងបានធ្វើកិច្ចកម្មបំរើជាតិយ៉ាងនេះ ចូលថែរក្សាខ្លួនប្រាណឲ្យបានសុខចុះណាកុំព្រួយបារម្ភដល់បងអីអូនចាបងជាមេទ័ពដល់ខ្លាំងពូកែធ្លាប់មានស្នាដៃក្នុងសង្គ្រាមកាលពីប្រទេសជាតិធំៗដូចជាវាយកំចាត់កងទ័ពព្រះចៅសៀមចេញពីនគរកាលពីប៉ុន្មានឆ្នាំមុននេះនឹងបង្ក្រាបជនក្បត់ជាតិឈ្មោះបាលីកងចក្រជាដើម ប៉ុន្តែរាល់ពេលដែលបងចេញទៅធ្វើទឹកអូនតែងគិតដល់សុខទុក្ខរបស់បងជានិច្ចណាអ៎ៗមែនហើយអូនកុំគិតច្រើនពេកអូនស្រែងស្រុកក្នុងបុព្វហេតុការពារប្រទេសជាតិមាតុភូមិគឺជាមហាកិត្តិយសមួយ
ដល់ធំណាស់មែនទេអូនចាឯណាយ៉តបាទបំរើគ្រូឯងឲ្យដិតដល់មែនតែនណាបាទសូមលោកជំទាវកុំបារម្ភឲ្យសោះប្រពន្ធសំឡាញ់ចាបងបងលាអូនសិនហើយណាអូនណាចាអើនៅចុះប្រកបតែជោគជ័យនិងសេចក្តីសុខណាបងអានៅចុះឲ្យបានសុខអូនណាបងលាសិនហើយអូនចាចាតាំងនាមខ្លួនឯងថាព្រះសម្រាយរាជជាធិរាជមិនយូរមិនឆាប់យើងនឹងបានជាស្ដេចក្រុងរាជនៅលើអាណាចក្រកម្ពុជាទាំងមូលមិនខានលោកអង្គាពិភាកកូនណាថ្លៃសេះយើងបញ្ជាឲ្យធ្វើការរៃអង្គាស្បៀងនិងកែនពលសឹកនោះតើបានលទ្ធផលយ៉ាងណាដែរកូនណាថ្លៃសេះទូលព្រះបង្គំបានបំពេញព្រះរាជបំណងរបស់ព្រះអង្គប្រកបដោយជោគជ័យយ៉ាងប្រសើរល្អព្រោះទូលព្រះបង្គំបានចាត់ឲ្យមនុស្សដើរឃោសនាបញ្ចុះបញ្ចូលប្រជារាស្ត្រថាព្រះសម្រាយរាជជាធិរាជចេះមុនគេថាអាចហៅទឹកភ្លៀងបានអើប្រសាណាប្រសាណាណែអស់លោកទាំងអស់គ្នាគូថាប្លែកតែបន្ទាយដែលយើងកំពុងសាងនៅភូមិស្វាយអំពីក្នុងដែនមឿងកំពង់ហាវនេះពុំទាន់រួចរាល់ទេប៉ុន្តែយើងសូមឲ្យឈ្មោះបន្ទាយនគររស់ទីនេះហើយជាវាំងរបស់យើងដូច្នេះចូលអស់លោកផ្សព្វផ្សាយដល់ប្រជារាស្ត្រឲ្យហៅតាមឮទេកូនណាបើកអើលោកអុកញ៉ាពិភាតោងខិតខំកែនពលសឹកបន្ថែមទៀតកុំបន្ធូរដៃឲ្យសោះព្រោះនៅរដូវខាងមុខនេះយើងត្រូវលើកទ័ពទៅឡោមវាំងរបស់ព្រះជ័យជេស្ដានៅក្រុងឧដុង្គដើម្បីដណ្ដើមយករាជសម្បត្តិក្រុងកម្ពុជាឲ្យបានដាច់ខាតកូនណាថ្លៃសេះក៏ប៉ុន្តែឥឡូវនេះបើតាមសេចក្តីរាយការណ៍ពីមេកងសោមអើថាតែជួមាសនឹងយកបានលើកទ័ពមកវាយបន្ទាយយើងហើយក្រៅទូអើទ័ពវាមានច្រើនឬតិចឃើញមានប្រហែលជា200នាក់ប៉ុណ្ណោះក្រៅទូតែប៉ុណ្ណេះដែលជួមាសវាធ្លាក់ក្នុងអន្ទាក់យើងហើយពីថ្ងៃមុនវាចាត់ភ្នាក់ងារសម្ងាត់ឲ្យនាំសម្បត្តិទៅប្រាប់ចៅមឿងគោកសេះនិងចៅមឿងកំពង់ហាវប៉ុន្តែតបរបស់យើងចាប់បានអ្នកនាំសម្បត្តិនាំមកឲ្យយើងហើយយើងក៏ឲ្យគេសម្លាប់ចោលបាត់ទៅហើយដែលជួមាសនឹងយត់វាអត់ដឹងថាផែនការរបស់វានេះត្រូវយើងបំផ្លាញទេទើបវាហ៊ាននាំទាហានតែ200នាក់មករកស្លាប់អត់មានគិតមកក្រោយយ៉ាងនេះបើសម្លាប់ដែលជួមាសបានព្រះចៅចេស្ដាដូចជាបាក់ដៃមួយចំហៀងចឹងឥឡូវនេះអស់លោកប្រងព្រាបទទួលសង្គ្រាមជាមួយពួកវាទៅអឺ
chẳng mạch giọt hết ấy mình khơi tốt chơi mương tiền pi nuôn chẳng à men giọt phải nó cao là bao dương và hai chiều lý khôi ở hơi mà tư giọt ô oh. Đại chú mía ai mà tao hai vậy đại sầm ra score dương chắp mặt na nó à dương đăng thà đại chú mía nâng sơ chúm nít mô giọt nu miên thuầy đại khlang phục cái na rồi hốt việc chứ nè tốt phải chào thay na trong tiếp bố rây srei ạ dụt chìa phong nè đại sầm ra à bao nét đăng khuôn đồ chứ hỏi chôl chôl khuôn ở dưỡng nôm tư không ở đông tam sử dụng thêm tư hả yeah. Ngay ní dưỡng nâng vừa ở trú nâng sắp ai từng phí nét lưu phí nét nâng vây đây sách thầm ra dưỡng đó sách thầm ra anh cũng sẵn không hỏi dưỡng anh cũng được đăng khuôn nạ bài chứ lệ này anh chô biết là ទៅឯងខាបចាប់ព្រះទឹកពីលើមេឃបានទើបឯងអាចចាប់ព្រះសម្រាយរាជាធិរាជយើងនេះបានណាច់សម្រាយយ៉ាងឯងស្មានថាមេឃប៉ុនគ្រប់ឆ្នាំដោយកង្កែបក្នុងបាតឥណ្ឌូហើយភ្នំមួយខ្ពស់នៅមានភ្នំមួយខ្ពស់ជាងនេះទៅទៀតណាយ៉តឯងស្គាល់ប្រវត្តិដើមយើងទេ មុនពេលដែលយើងប្រកាសតាំងខ្លួនជាស្ដេចនេះយើងស្គាល់ច្បាស់ណាស់ដើមឡើយអ្នកឯងជារាជម្នាក់ឈ្មោះសំត្រូវហើយនៅក្រាំងសំរ៉ែខេត្តបរិបូរណ៍នេះចាំល្អណាស់ហើយបានទៅសិក្សាគុណវិជានៅភ្នំទុកមាសត្រូវហើយខេត្តកំពង់ស្វាយលោកចេះវិជាខ្លាំងពូកែហើយអ្នកឯងមិនយកសមត្ថភាពរបស់ខ្លួនទៅបំរើប្រទេសជាតិ បែរជាបង្កចលាចលបំផាស់បំបោបង្កើតទ័ពទីហើយប្រកាសឈ្មោះខ្លួនឯងថាព្រះសំរ៉ែរាជាធិរាជបណ្ដាលឲ្យមានអសន្តិសុខក្នុងនគរនាំប្រជារាស្ត្រឲ្យធ្លាក់ទៅក្នុងគ្រោះមហន្តរាយវាយ៉ាងម៉េចដែលបណ្ដាលមកពីសង្គ្រាមលុបរុនរបស់ឯងនេះយត់យត់ស្គាល់ប្រវត្តិយើងច្បាស់ណាស់ ដូច្នេះឯងគួរស្គាល់កម្រិតថ្មីដៃរបស់យើងដែរណែបើចង់សក់ខ្លួនតោងចុះចូលធ្វើការបំរើព្រះសម្រាយយើងនេះមកអាមនុស្សថោកទៀតយ៉ាដៃជួមាសការស្រមើលសម័យដ៏ស្អុយក៏គ្រុករបស់ឯងនេះវានឹងនាំឲ្យខ្លួនហែងនេះវានេះអនរ័យជាមិនខានទេល្អគ្រូនឹងសិស្សឯងទាំងពីរនាក់ ត្រូវចោលឆ្អឹងនៅមាត់ទ្វារបន្ទាយនគរក្នុងថ្ងៃនេះហើយកងទ័ពទាំងអស់គ្នា
Chú xâm lập phù viết cầm ai lật đuôi mình này ai xa. Lục rù, chặt dương khắp, rút bùa nâng rút chặt chai ở từ hơi. Đôi chân này dương sơ đọ thòi tới bàn. Rùa, tốt dương, sắp chờ nà. Mên hai giọt. Trâu hơi, dương tàu bị đọc luôn. Trên tờ rục, chỗ lùm khá nông vinh à. Tớ phương tớ giọt. Bạn lục rù. À, tớ phương. ក្រពុំនេះបែកគ្នាអស់ទៅហើយលោកគ្រូនៅសល់តែយើងពីរនាក់ទេគ្រូឈឺចិត្តណាស់យោមកជួយចាញ់បាញ់អាមនុស្សក្បត់ចិត្តនឹង ហើយប្រុសតែមានតែតិចជាងស្ត្រីទេខ្ញុំឆ្លងណាស់ហេតុអីចៅមឿងកុកសេះនឹងមឿងកំពុងហៅមិននឹកតបមកតាមបញ្ជាលោកគ្រូតោះឬមួយសពត់សម្ងាត់នោះមិនតាមដល់ដៃពួកគាត់ទេចុះទៅហើយជាងចឹងហើយមិនទេបានជាបាត់ឈឹងចឹង ឯងចូលមាសឯងរត់ដល់ប្រហែងពេកណាក៏នៅតែយើងតាមទាន់ដែរចុះមិនសម្រេចលើកគ្នាមកច្រើនណាស់លោកគ្រូយ៉ាលោកគ្រូប្រយ័ត្នខ្លួនបន្តិចណាដែរចូលមាសយ៉ាងម៉េចឯងធ្លាប់មានឈ្មោះល្បីពូកែធ្វើសឹកសង្គ្រាមណាស់ចុះហេតុអីក៏រត់យកព្រះអាយុអញ្ចឹងមនុស្សក៏បាត់ជាតិយ៉ាងម៉េចឯងមិនបាច់មកប្រោះពាក្យចាក់ចុចទៀតទេ ពេលនេះយើងបដូរជីវិតជាមួយឯងហើយអាសម្រេចអើចូលមកដាក់ស្នៀតដាវរបស់យើងមើលយត់ប្រខ្លួនអូណែឯងសាក់គុណផ្កាក់របស់យើងសិនក្រែងតែកន្លងផ្កាក់ទៀតឯងយត់រួចទើបឯងសម្លាប់លោកគ្រូយើងបានមិនអីទេចូល អីអាចឹងរ៉ៃនេះសម្បើមណាស់តាវាកាប់បាក់ឆែកដាវរបស់ឯងរំដោះដៃជូមាសទៅបាត់អោះពួកយើងដេញតាមភ្លាម លោកគ្រូ យ៉ាងម៉េចចោតត្រូវមួយដៃអំបាញ់មិញនោះយ៉ាងម៉េចទៅហើយលោកគ្រូមិនអីទេកុំគិតសូត្រទៅទៀតចុះក្រែងវាដេញតន់ណាយីតបសេះពួកណាក៏គិតក៏ក្រែងអោះពីមុខនោះអូលោកគ្រូយ៉ាងម៉េចចោតអ្នកជីសេះសខាងមុខគេគឺមឿងកំពុងហៅទេច្បាស់ហើយចោតដែរអូប្រសើរណាស់ប្រសើរណាស់អឺមិនអ្នកស្ពីធ្នូ
ក្បែរនោះມັນគឺមឿងគោកសេះទេអាចចប់តោះជើងនាំគ្នាស្កាត់ផ្លូវទៅណាមកព្រាមទៅលោកគ្រូ បង ហេតុអី តាំង ពី ពេល ត្រឡប់ ពី ធ្វើ សឹក ជាមួយ ស្ដេច សម្រែ វិញ បង ចេះ តែ អង្គុយ សិញ្ជប់ សិញ្ជឹង អត់ និយាយ ស្ដី អញ្ចឹង បង កើត ទុក្ខ កង្វល់ អី នឹង Friend អូន ចា នេះ ជា កិច្ច ការ ប្រទេស ជាតិ អូន កុំ ចង់ ដឹង ធ្វើ អី នាំ តែ អំពុល ក្នុង ចិត្ត ទេ ណា អូន យី ប្តី សម្លាញ់ អើយ ប្តី សម្រាប់ ធ្វើ ហេតុ អី បង ពុល ដូច នេះ គូ ស្វាមី ភរិយា តាំង ចេះ ដឹង ទុក្ខ ធុរៈ គ្នា ទៅ វិញ ទៅ មក លើស ពី នេះ ទៀត ស្ត្រី ក៏ អាច បម្រើ ប្រទេស ជាតិ បាន ដែរ ណា ហេតុ អី បង មិន ចង់ ឲ្យ អូន ដឹង អញ្ចឹង ប្រែប អូន អូន កុំ ចង់ ដឹង រឿង នឹង អី អូន អូន ចង់ ដឹង អី អូន ទៅទូចចង់ដឹងពេកយ៉ាងនេះបងឈប់លះហើយណាសែនស្ដេចសំរៃនោះវីមានកម្រិតគុណវិជាខ្ពង់ខ្ពស់ណាស់អូណាមួយបងធ្វេសប្រហែលនាំតបទៅតិចពេកត្រូវប្រជ័យទាំងស្រុងយីបងប្រជ័យមែនហើយពេលប្រយុទ្ធគ្នាតទល់នៅច្រកភ្នំ បងផងជើងទៅក្នុងរណ្ដៅមួយផ្លត់ស្នៀតខូចចំហត្រូវវាដល់បងត្រូវមួយដៃចំដើមទ្រូងណាអូនហើយពេលនោះបងក៏របូតដើរជ្រុះទៅលើដីប៉ុន្តែពេលដែលវា
ជាដាវពងបុតផ្ដាច់ជីវិតបងនោះបានយត់វានេះឯងយូទៅរងកឹកតនហើយកាត់សងវិញយីបួនដប់ក្បាច់រហូតស្ដាច់សម្រែបាក់ឆេងដាវទើបរត់ដោះខ្លួនតាំងពីអ្នកមកទល់ឥឡូវនេះណាអូអូបានអញ្ចឹងសុំតែបានយត់ ກົມອີ່ບ້ອງຖືກຄູສະນະຕິໃຫ້ແມ່ນໃຫ້ກົມແຕ່ຢອດຊ່ວຍຕົນບ້ອງຖືກສລັບຕໍ່ໃຫ້ອົ້ນຈ້າເຊື່ອຂອງບ້ອງນີ້ປູຕາໃຫ້ຄິດໄວຕິດຕິດດາມຄຽມສະໝານຖ້າຢອດບັດບ້ອງຄິດຕົກຕານຂອງລະກູໂດຍນີ້ມາອ້າຍຊຸນກະບັດຈິດນຸບັນຕອງສະກຳມະພິດຕໍ່ຕິດແລະຕື້ຂອງຄູມະຫັນດາຍແກ່ທີ່ມັນຄານຕິອົ້ນ แม่นให้บ้องจ้องบ้องพญาจิตมาได้ตู้ปริเวกีอําปีเรื่องนั้นอยู่มาหายนูแม่นให้เรื่องนี้ให้ได้บ้องกําปุงปีบักจิตคลั่งน่ะอ๋อปุ๊บบ้องบ้านตะตู้ดำนังทามาซั่นมิ่งนี้กองทัพหลวงได้เลือกมาปีกรุงอุดงจํานวนดอกเตียงปีมื้อเนี่ยนี้ตื้อตบบักสําแรงนี้เอง ดีรุดจับจ่ายอรลีนโดยฉะนั้นตาวมีมัจฉุบายไอ้ติดดำใบบังกรับจึงกระบัดนู่นอ๋อยิ่งอันเจ้าจะเจ้าบองอ้นส้มทีนี้ช่วยบองไอ้ตัวไปบ้านโอ้แต่นี่ช่วยบองช่วยยังไม่เจออ๋อจ้าบองบังดักตะเกียบมากอ่ะอ๋อ ตามสดับการีพรบระบบปูอามาตจมตีวแสนประกอบจีเมียนกู้จัดมาเลยยืมเหมือนข้ามโสมกราบถวายบังคมประกาศรณาตาพระองค์ทรงพระหายตูนพระบังคมโจมกรณีเมียนกิจการไว้เตอร์กราบตูนเมียนการมวยสำคัญนะลูกออกงานปีเพียนาใส่มหาสลักระบบยืมมันหมกตูลท่า จมตีวแสนลูกตัวเต้นหนึ่งได้โจมีสิสามัยรอฮุดแรงแหลกนี่หายใจตรอบสมบัติเคลียร์เรียงครุ่นไอ้เหล่านี้เนรีแสนหมกบักเสียลุกไตรเงียบหนึ่งเสียลุกเครื่องอาวุธหนึ่งหนึ่งตากรมปงฮาวแมนเด็กก็น่าใครดีเสียเรื่องปุ๊บโดยบรรทุกพระองค์แมนกราบตูโอ้แมนนะไอ้จำในเสียลุกอาวุธนุ๊ก คือเมียนสดแต่กับบัตรแก่หอยนังดาวลอลอหน้าพระองค์นั่นมันแต่ปนนกมหาทลักเวบานตูธาปุ่นเนี่ยบำราวรบบ้าจมตีวแสนได้กันกับเสียลุกไตรเงียดหนังเสียลุกอาวุธอย่างนู้บ่าวเคยปุ่นเสียเฮียนรบบ้าได้จูเมียเติร์ตติงไตรเงียดเกลุกทลายนะปนแต่บ่าวปุ่นเสียเฮียนยืงเติร์ตติง กิโลเท้าเกียรติบมพอดโดยชนะจมตีวแสนบักเจียนเลี้ยงกุดจัดสลันยืนเฮ้ยเลือกปีนี้เตียนลือทาเนียงสะอาดมุดเตี๊บอับซอนจังประกาศรณาเจ้ามาจ้าพัดโดยเจี๊ยบมหาทลักพัดประกอบนะประกอบแม่เนี่ยจมตีวแสนเมียนอายุเติบแต่มาเพย์ตมใบชนำปนมาเพย์ตมใบชนำปนัดไรเสร็จก็ปนใต้ปมตัวเมียนปนมวยซะไอ้จมนายเอ็งสอดเตี๊บก็ใส่ในใส่ก็ละอ๋อ อ๋ออาดเลือกใส่กระมมตุ่มมาจาไรแต่เติบเจงตีมาลุกเติบเตี้ยหน้าบ้างเย่ยี่มันลังพ้องนะหอยขนมชามนี่พระองค์เติบแต่บานประจุนสายสปีภาษาเติบแต่สายสปีภาษาตาหอยบานจมตีวแสนโมกีอาเก็บมาให้ใส่เคยทาสะซ้อมจิตีบมพดนะครับตูอ้าวประสานนะประสานนะ
Đôi chân này hỏi Bạn chỉ dương hai lúc ọc nhà bị phía một phía này nè Nè À vậy Chỗ lúc nằm dốc rồi bắt trọp là o là o để miền nằm lại rồi bỏ dương Tôi chung chùm tiêu sẵn Hỏi này dây xếp xung chặt miền mưa nè Cô nà trái xe Tôi phải bằng cung thiên nhiên thả nâng khách không bằng tinh cây cá ní Lúc tra tay bà ông bàn xâm rạch đôi trời riêng bằng mong là cả phủ Mày bằng mong là nằm ទៅហេតុរបស់ស្ដេចចម្រើណាបាទចាប់តបាក់ឈូបាទឈូបាក់ខចូលមកទិញនៅតែកំបិតតាំងទីងៀតពណ៌មុំអីតាំងតិចគ្មានសល់ទិញទាំងអស់ចង់ទិញនឹងផ្ទះទៀតប៉ុន្តែឥឡូវនេះណែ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 ចេះមានលោកជំទាវមានណែមន្ត្រីមកពីបន្ទាយនគរសុំជួបលោកជំទាវបាទសុំជួយបាទមានមន្ត្រីមកពីណែបន្ទាយនគរចង់ជួបខ្ញុំហ៎បាទបាទចង់ជួបតែលោកជំទាវអនុញ្ញាតទេទៀតបាទ សូមក្រាបតរនិបត្តិលោកជំទាវចាជំរាបសួរបាទលោកមកពីបន្ទាយនគរបាទលោកជំទាវខ្ញុំបាទជាព្រះរាជបម្រើរបស់ព្រះសម្រាយរាជធិរាជបាទអូបម្រើរបស់ព្រះសម្រាយឬចាអញ្ជើញអញ្ជើញអង្គុយមកលោកបាទលោកជំទាវមានការអី បាទចាំខ្ញុំបាទជំរាបលោកជំទាវមានការអីបាទចាំបាទជំរាបជាស្ដេចជាពូកែអង្គចាព្រះបាទសម្រាយជាស្ដេចជាពូកែអង្គចាទាំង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 ទ
គឺព្រះរាជទ្រព្យដែលព្រះអង្គផ្ញើមកជូនលោកជំទាវណាយីអូជូនខ្ញុំបាទអូខ្ញុំមានភ័ព្វសំណាងណាស់ណាលោកអើយលោកអកញ្ញាហេតុអីព្រះអង្គស្គាល់ខ្ញុំមិនត្រឹមតែស្គាល់ប៉ុណ្ណោះទេរឿងរ៉ាវរបស់លោកជំទាវនឹងដៃជុំនេះព្រះអង្គជៀបទាំងអស់អត់មានចំណោះឡើយណាលោកជំទាវព្រះអង្គបានរៀងខ្ញុំបាទលោកជំទាវ จ้าខ្ញុំត្រេកអរណាស់បានប្រកាសនាប្រទានកិត្តិយសរាប់រងយ៉ាងនេះថ្ងៃស្អែកខ្ញុំនឹងរៀបចំនំចំណីយ៉ាងពិសេសពិសាលឲ្យអ្នកបំរើយកទៅថ្វាយដើម្បីឲ្យត្រង់រិតតែសប្រិរាជហារតេណាអូបានតែចឹងឬតែប្រសើរមិនអីទេពួកខ្ញុំក៏ឧស្សាហ៍ទៅមកញឹកញាប់ដែរណាលោកជំទាវចា ព្រោះតែកាលណាព្រះអង្គបានទទួលដង្វាយដល់ត្រកុំត្រកាលមុខជាទ្រង់ត្រាស់ប្រើឲ្យយកមុខជូនលោកជំទាវទៀតហើយចាៗចាខ្ញុំសូមអរគុណលោកទុកជីមុនអូខ្ញុំនឹកឃើញហើយលោកអកញ៉ាបាទនៅថ្ងៃ 8រយៈថ្មីបានទទួលពរជ័យពីព្រះអង្គណាសូមលោកកំព្រួយបារម្ភណាខ្ញុំនឹងរៀបចំបម្រើព្រះអង្គឲ្យពេញព្រះទ័យជាមិនខានណាចៃដន់ល្អណាស់មិនអីទេសូមលោកជំទាវទុកចិត្តខ្ញុំចុះព្រះករុណាមុខជាសពព្រះរាជហឫទ័យយាងមកជាមិនខានទេលោកជំទាវចាៗខ្ញុំព្រែកអរណា Come on.
ស្មានមកដល់សោះមែនទេបងស្ដេចចម្រៃត្រូវឆ្នាំសម្រាប់ទៅហើយចាំបងចាត់ចែងចុះមែនទេមិនអីទេតាមការពុតក្នុងស្រានេះមានឋានសម្ដំទេតាយកបាទលោកគ្រូឯងនាំគ្នាចងស្មាច់សម្រាប់នេះឲ្យជាប់ណាបាទឯពួកបំរើរបស់វាទុកឲ្យគ្រូបាទលោកគ្រូនឹងពលសនាឯងទាំងនេះចុះឬទេ បាទលោកគ្រូអឺតើស្លៀមពួកបន្ទាយនគរវាបានរត់ព្រះអាយុអស់ទៅហើយយកសម្រែក្បាត់គៀតតែប៉ុណ្ណេះជីវិតរបស់ឯងឈានដល់ដំណាក់កាលចុងបញ្ចប់ហើយ ដាក់គ្រៀងវាឲ្យជាប់ហើយឯងបញ្ជូនខ្លួនទៅបរិជវាំងឧដុង្គណាលឺទេយ៉តបាទកុំតែបានមជ្ឈបាយរបស់លោកជំទាវម្លោះយើងពុំងាយបង្ក្រាបវាបានទេលោកគ្រូមែនហើយយ៉តហ្វ្រែនអូនចាបងពាក្យចាស់លោកថា
sầm nạp dùng đấy xây dùng pro bóng ọc cun nâng ồn na bóng sợ xa ồn phê chai ây da ây da à mà nhẹ ní nè mít chùm ruột nè kì hả ai mít ruột kì bay chi sợ xô chô krom xa rơ vinh giá tại hình nín vậy mít chùm ruột vậy ไอ้ยาโจกรมเพรยยินนายกบราลพรมมากรบไปเลยกระบาลแล้วมันเจ็งจะสู้ดิจันอู้เออเออเนี่ยคลางนั้นเจ็งเสียเนาะเจ็งเสียเออเตะลงมาเจ็งมาลูกไอ้กบกบสำหรับขยอมใหญ่กบสำหรับขยอมเจ็งเนาะให้เจ็งเนาะให้เจ็งเนาะมันเจ๋งไอ้กบไปไปกวีกูดลังตัดตัดไปเจ็งเวียนทำไมเกย เนี่ยเนี่ยเจ็งมาโอ้กระเป๋ากูเนี่ยกูจะยังเชื่อมใจยังเชื่อมใจยังใจยังใจรถพระอายุอาตายไม่เกินไอ้มันรวดนะไม่มันรวดเฮียไอ้โอ้ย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 โ
ចុយណាប៉ុន្តែខ្ញុំវងវត្តមួយដែរណាអើណាណែបើដូច្នេះភៀវនិយាយថាភៀវនិយាយថាហើយណាឯងណែណែមើលមើលហ่าបុថៃលោកខាតមុខបាក់ឈបោតមុខបុថៃឯងខាតមុខបន្តែផ្លាប់ផ្លាប់សម្លាប់ផ្លាប់សម្លាប់ផ្លាប់សម្លាប់ឯងសម្លាប់ប្រមាណអ្នកដែរលោកសម្រាប់ប្រមាណអ្នកជាប់មិនអាយអូជាប់មិនអាយអូយអាយឈប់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 ចាថាឈប់ឈប់សិនលោកអត់បានអត់បានចាំបានញ៉ាំលេងខ្ញុំតាមប្រពន្ធខ្ញុំសិនយ៉ាប្រពន្ធនេះមកអត់បានទេថ្ងៃមកតែខ្ញុំតាមប្រពន្ធនេះចាំប្រពន្ធខ្ញុំមកខ្ញុំតាមប្រពន្ធខ្ញុំអញ្ញៃនេះចាប់ពីអាយអីអញមិនជាបែបនេះក៏មានដែរចូលវិញដាក់តែឆែងមិនជាអញជាប្លែកព្រោះតើអាយ៉ាទៅតាអញនឹងកាពីអញកាពីអញជាបែបនេះក៏មានដែរហើយក៏ចាញ់កណ្ដាស់ដែរលោកអើយអញដាក់តែឆែងតែទីឯងប្លាក់ទៅធ្វើតងទុកពីដើមក្នុងត្រយឆ្នាំនេះកាយយើខោព្រោះក៏ហុកចាប់ក៏ឡើងវើទាំងតែទីខ្លោអាយ៉ាតែទីក៏ចောင်းក្នុងពងមានអាយ៉ាតាមហូបតែយើងអាយ៉ាហូបទៅវ៉ាចောင်းយ៉ានេះដល់តង់ផងអីវិញអូបាទអអរគុណបាទទេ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 ខ្ញុំមិនទៅវិញទេនៅនឹងហើយបាទមិនអញ្ចឹងអូខ្ញុំទៅឯណាបើខ្ញុំនឹងចង់ធ្វើការបំរើប្រទេសជាតិជាមួយនឹងលោកម្ចាស់នឹងទៀតទៀតបាទចាំគាត់ទៅលើនិយាយឲ្យស្ដាប់បានមើលឲ្យនិយាយប្រឡាត់ប្រលិនបែកមិនជីបែកស្មានមិនងទៅនៅមិនងទៅទៅយ៉ានេះវិញមិនអញ្ចឹងទេលោកអើយលោក
ពួកកាលដែលខ្ញុំចូលមកបម្រើស្ដេចចម្រើននេះគឺថាដោយសារតែស្ដេចនឹងមកកែនមកគីតែប៉ុណ្ណោះហ៊ុនវត្តតាមការពុទ្ធស្ដេចចម្រើននឹងលោបលួនធ្ងន់បំផុតព្រោះវាដឹងតែថ្នាក់ចង់តែសោយទេវាមិនមែននេះគិតគូដល់តែផលប្រយោជន៍នេះទៅជារៀះនឹងអ្នកស្រែចំការឯណាទៀនទៀនលោកឯងកុំទៅជួយអីជីវិតលោកឯងលោកឯងឈ្មោះបាទនេះខ្ញុំឈ្មោះ ឈ្មោះតិនបាទតិនប៉ុន្តែមិនមែនជាអីតិនស្អាតទេទេណាឈ្មោះតិនហ្នឹងហ៎ពូតើអើយគាត់នៅជាមួយយើងចុះណាអូអើគាត់នៅបាទចឹងអូតើចឹងបានតែក្តីថាគឺថាបានសេចក្តីថាគឺខ្ញុំបានខ្លោមម្នាក់ទៀតហើយអូនចាំអូនធ្វើអីហ្នឹង ចាអូនបាក់ត្រាំខ្នៃថ្មីមួយទៀតទឹកចង់ដៃយ៉ាត់នៅពេលដែលវារៀបអាពាហ៍ពិពាហ៍ព្រោះខ្ញុំលឺថាបត្រីលោកអកញ្ញាព្រមមត្រីទ្វាប្រាសាទដាប់ស្រឡាញ់យ៉ាត់ណាស់ណាប្រសើរណាស់អូនអូនចេះគិតគូរដល់វាជាការប្រសើរណាស់ព្រោះវាជាសះសំណាប់តែមួយគត់ហើយធ្លាប់សងគ្រោះជីវិតបង ពីផ្លែដើមរបស់ដាច់សម្រាប់ខាងណាអូនព្រោះតែអញ្ចឹងណាចង់ស្ដេចសម្រាយដែលយើងចាប់ដាក់ត្រង់ឲ្យយ៉ាត់យកទៅក្រុងម្ដងនោះតែយ៉ាងមិនទៅហើយបងអូយ៉ាត់មកវិញហើយប្រាប់បងថាប្រជាជាស្ដាកាត់ទោសប្រហារជីវិតស្ដេចសម្រាប់អូនោះបាត់ទៅហើយអូនអូការប្រហារជីវិតនោះតាំងនឹងទោសកំហុសរបស់វា ដែលធ្វើទុកបុកម្នេញប្រជាជនដើម្បីបំរើសេចក្តីលោកលុនរបស់ខ្លួននោះណាមែនហើយស្រែតអូនបងហាក់ដូចជាកាន់តែស្រឡាញ់អូនលឺពីដើមទៅទៀតណាហេតុអីបងទៅពាក្យនេះមកកាន់អូនប្រៀបដូចជាគូស្នេហាគ្រាដំបងអញ្ចឹងនិយាយលាក់បាំងអី តាំងពីអូនរៀបចំឲ្យបាយកងជួយបងឲ្យចិត្តស្បឹកសម្រែបានមកបងជឿថាអូនមិនត្រឹមតែជាភរិយាគ្រប់លក្ខរបស់បងប៉ុណ្ណោះទេថែមទាំងជាកំពូលស្រីម្នាក់ដ៏កម្ររូបបានណាអូនណាបងមិនជឿអូនទេថាទេបងស្រឡាញ់អូនខ្លាំងមែនណា Thank you.
ปไปคนยิงตาขมันละโอ้นะมันตายไอ้นี่มันเจ็บตายเลยนั่งจุ่มเล่าจังก็มันเล่าจังมันจังบ้างใส่หนูบ้างยังไงบ้างจังบ้องสลับบัญชีกำลังบัญชีกองตัวรอบเมินแฟนเนี่ยโจยประโลกนองยุกได้หลุมแปงเจ้าเฮ็ดไอ้เป็นอมกรอนตายจะเลอมาเจอจะเลิงกลับไปบองโลดน้องจิตตะสลับมาแล้วนี่บองเฮ็ดไอ้ตะกบบองเล่นกลางมวยรูปเป็นจังสายสายโอ้ยตัวนี้บองเออบองจะไล่ลิงหนึ่งโอ้ยจิตจงกรอยบองเอาให้มาตบสมาร์ดได้เถอะโอ้ยตบสมาร์ดไอ้สัตว์น่ะมันจังมันมันเลยนะบ้องมันมันลุกๆน่ะจีบพดปีศาจนี่สับเตอร์เอ้ยนี่นี่นี่ครั้งตายมันมันใครตาปนองน่ะโอ้ยนะมันจังลูกเอ้ยยอดยอดเอ้ยมายอดชับน้ำเตรียมมันช่วยมาครูไอ้บ้องลูกครูลูกครูกาไอ้นั้นบางที่เชียมกลางซอยจังลูกครูเชียมกระดานนะลูกครูเชียมกระดานนะปะได้สำลายปะได้สำลายหาไอ้บ้องเมียนเรื่องสำลายแบบนี้บ้องลูกครูอ้นมันคลานมันคลานบ้องอย่างนี้แน่ลูกครูมันจังได้สำลายอ้นไม่ติดเชียมบ้องยำนำใจนะบองไอแฟนโอ้ยแฟนโอ้ยแฟนมันลูกนี้ขอยืมกมเตินนะกมเตินแล้วถอยปีกรูไอซ่าเลยเจ้มาปีกรูไปกันจังบองลูกเสียนลูกเสียนพระบาทลูกเสียนเจอมาแล้วเจอมาแล้วเหรอลูกเสียนบาทสมลูกจับเคลียร์ให้
ខ្ញុំទាំងអស់អមរជួបជុំគ្នាភ្លាមៗភ្លាមៗលោកបាទយីអូអូបងសម្រាប់ទេកំប្រឹងនិយាយច្រើនពេកបងខ្ញុំបងប្រាប់ណាបានអូអត់បងនិយាយចុះឲ្យបងនិយាយចុះព្រោះនេះជានាទីចុងក្រោយ នេះឆាតជីវិតរបស់ប្តីណាអូនបងមានរឿងផ្លែកណាស់បាទចូលមកជិតខ្ញុំមកមកលោកគ្រូរឿងអីកើតឡើងរបៀបណាបានជាលោកគ្រូត្រូវរងគ្រោះបែបនេះអើអើឯងមិននឹកឃើញទេឬអីកើតដែលលោកគ្រូប្រយុទ្ធជាមួយស្ដេចសម្រាប់ចង់ចោលភ្នំនោះហើយផងជើងក្នុងរណ្ដៅ ครบนี้ตรุเวียมาตรุครูมีใบจอมดำตรุบาดยิ่งนำเลยจำยังเอาครูกันบาดก่อนแต่เมียนไอ้ครูตรุดักสำแรกกัดกระบาลมานเท่าไหร่ฟังแต่ไอ้ดังที่กระบักประดาได้เวียดาครูนี่คือจะกระบักอย่างสหบมพัดในคลองสนิทมหาตมุนลายอมเนี่ยมหาตมุนเออเข้าหายโดยได้ครูทรวดดำเนินปรับอัญชันนะบ่ใครไปครูวิ่ง ตรึงมวยใดยังมกเกียร์อุทิมหนึ่งมวยกันไล่สหายยอดยอดมาดังดุชนีฮัดไอ้ลูกครูมันเพียบังยอดคลื่นบิดทีเพียบบาดเจ็บปลุกเกลียงขนมระบักครูติดกามออกไปเลยไม่ติดอันตรายไม่ ก่อนต่อจนหยุดตีบางทีใครเป็นนักตีกลุ่มหนึ่งมุกเจือใส่ตัวหายถ้าคุณตามเงินใครนี่ตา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 ขยำใจแต่สั่งกลืนคือเอาตัวจะบางเจ็ดนักขาดเฮ้เฮ้เอาประโยชน์ตีเอาประโยชน์ตียอดไอ้เลยไอ้นี่ยืนหนุ่มมือรุ่นเลยจะมวยกลุ่ม มันนับฉน้ำนี้ตายยังเคยยังไงจมูกเรียบกรูได้ยอนลูกครูรอตีเรียตรีขยมมัดมันไม่เตะจมูกอัปปะกาคนระบาดลูกครูแม่เมียนทวงจมูกขึ้นยอดขยมนี้เกี่ยวกับก้อนชนเกียร์เพียบไปกำปรีเอาตุกมาได้มาสักกระใส่ใจ ตรีเนี่ยทองจังปวงเกมเอิญมีเมื่อเท่าให้ทางอากรพนองเกมันดิ้งเอาโจมันเอาโจจิตเกเพื่อเอาขยำชื่อจับนะจมตุกกาใบใจบันนะนั่งประกันปุ๊บสักนิดแต่เปลี่ยนบานเกือบหลบรูเตในกาชื่อจับยังต้นนาน บ้านตรีจมูกปิงลอยกระดิ่งสังคมยังเรียบเรียงลูกคือคนจำไปจึงจำไม่ไปกระซ่าอย่างสำรวมตนนอกเตแทนแจ้งบังคับบังเรียนคนมีวิจิตรนิอาสาสักหนุ่มรหัสคือลมก่อสร้างคลื่นบางปันเลยคือลูกคือเงินทรัพย์บริสุทธิ์ทองอัตประกันวันนะ โอ้ยยอดบาดลูกครูมันนึงยืงพบชีวิตเตยเอ้ยครูมีนปิดคลาคลาจังปนายพนำนึงไอ้ยอดลูกครูมันเตยสลับเตยมันเตยสลับลูกครูมันเตยสลับเตยครูมันรู้สิโอ้ยบ้านเตยลูกครูยำจำ
Yeah.
ងខ្ញុំទៅហើយអលោកតាជូមីលោកជាមហាបុរសខ្មែរមួយរូបធ្លាប់មានគុណលើប្រទេសជាតិហើយបានស្រោចស្រង់មាតុភូមិពីគ្រោះមហន្តរាយជាច្រើនលើកច្រើនគ្រាមិនគួរត្រូវស្លាប់ទៅពេលនេះយើងខ្ញុំទាំងអស់គ្នាសោកស្ដាយចំពោះរឿងនេះណាថ្វីបើលោកផុតជីវិតទៅណាប៉ុន្តែទៅឈ្មោះរបស់លោកនៅតែដាក់ជាប់ក្នុងវិញ្ញាណកុលបុត្រកម្ពុជារាប់លានឆ្នាំតទៅមុខទៀតអត់មានសាបសូន្យណាមកមកមួយទៀតណា
ីអប់រំពៀនប្រដៅប្រកបដោយមនសការស្នេហាជាតិរបស់លោកគ្រូមាសតែងថឹកលើជាប់ជានិច្ចក្នុងអារម្មណ៍របស់ខ្ញុំអូលោកអុកញ៉ាខ្ញុំសូមជម្រាបសួរចាអូខ្ញុំសូមជម្រាបសួរលោកម្ចាស់អ្នកនាងម៉ៃចាអ្នកនាងមានការអីឬចាណែខ្ញុំគ្មានការអីទេខ្ញុំមកលេងចាមកលេងនៅទីនេះទុំស័កសមជាទីកន្លែងទទួលភ្ញៀវសោះបើអញ្ចឹងសូមអញ្ជើញអ្នកនាងទៅផ្ទះវិញទេទេខ្ញុំចូលចិត្តសួនច្បារណាស់ទីកន្លែងនេះជាកន្លែងប្រសើរជាទីបំផុតចំពោះខ្ញុំជាពិសេសសូមលោកអង្គាកំគួសំពេកហើយបើសិនជាមិនប្រកាន់វណ្ណៈទេសូមចាប់ទុកខ្ញុំជាមិត្តម្នាក់ផងចុះណាបើនិយាយពីវណ្ណៈវិញខ្ញុំឈឺចាប់ណាស់ព្រោះខ្ញុំជាជនជាតិភ្នំដែលអ្នកផងតែងមើលងាយមើលថោកប៉ុន្តែបើសិនជាអ្នកនាងប្រាថ្នារាប់អានខ្ញុំជាមិត្តជាភក្តិសូមអ្នកនាងបដូរពាក្យហៅខ្ញុំផ្សេងពីនេះទៅបដូរពាក្យអឺបដូរពាក្យបាញ់ចឹងខ្ញុំហៅថាបងអុកញ៉ាមែនទេមិនតន់ពេញចិត្តខ្ញុំទេបងយ៉តល្អណាស់ល្អណាស់ខ្ញុំកំព្រីកំព្រីគ្មានបងប្អូនឬសាច់សាលោហិតទេដូច្នោះបើមានប្អូនស្រីម្នាក់ខ្ញុំមិនដឹងជាសប្បាយចិត្តយ៉ាងណាទេបងចាត់ទុកខ្ញុំជាប្អូនស្រីទៅវិញទេលោកម្ចាស់អឺខ្ញុំសូមដើរទៅត្រៀមក្នុងសួនច្បាររបស់លោកម្ចាស់ម្ដងតើបានទេតាមចិត្តបងស្រីទៅចុះណាចាអឺអ្នកនាងម៉ៃហេតុអីអ្នកនាងសំឡឹងមុខខ្ញុំមិនដាក់ភ្នែកចោះអញ្ចឹងព្រោះខ្ញុំឆ្ងល់ឆ្ងល់រឿងអីចាបងជាយុទ្ធជនខ្លាំងពូកែធ្លាប់ចុះស្នាមក្រោមដាវលំពេងលើសមរភូមិចុះហេតុអីបងចុះចិត្តកំសាន្តក្នុងសួនផ្កាដែរបើនិយាយពីមនុស្សជាតិគឺត្រូវនិយាយពីមនោសញ្ចេតនាបងយ៉តចេះមានមនោសញ្ចេតនាដែរខ្ញុំជាមនុស្សខ្ញុំមិនមែនជារូបចម្លាក់ពីថ្មអីណាប៉ុន្តែបេះដូងរបស់បងជាថ្មបេះដូងខ្ញុំជាថ្មអញ្ចឹងមែនត្រូវហើយនិយាយនេះត្រូវណាស់បេះដូងខ្ញុំជាថ្មជាតិក្រោយខ្នងរបស់ប្រទេសជាតិ
đại khiêm cầm phung tài rộp mốc. Đại chơi nhá, nhóm chịp ôm trâu bằng ta được ba nẹ mình đi ngu đó. Nhóm vừa hái là phạm lúc bạn đấy. Nhóm vừa hái phá ôn nhắc mình đi ngu. Phạm mà đa đứng xây á, ខ្ញុំមិនទុកចិត្តទេអើយអើយលោកតាខ្ញុំមិនទុកចិត្តទេខ្ញុំត្រូវខុសត្រូវឃើញអញ្ចឹងសម្រាប់ប្អូន
ដោយហ៊ានសម្លាប់អូនផ្លៃរបស់យើងដូច្នេះលោកទាំងពីរត្រូវលើកកប់ទៅបង្ក្រាបឆ្លើយសឹកសៀមដែលបះបោនោះម្ដងទៀតវិញគូណាផ្លៃពិសេសសូមទទួលព្រៃជិបបញ្ជាក្រាបទូលហើយបញ្ជូនខ្លួនដឹកជួយយត់មកឲ្យយើងកាត់ទោសជាប្រញាប់ឬទេគូណាផ្លៃពិសេស លោកចក្រីនិងលោកលាហមលើកតបទៅមិនបានប្រមាណថ្ងៃផងមិនក៏ត្រឡប់មកវិញអញ្ចឹងហ៎អាម៉ាមិនខំមកជួយយត់លោកអត់បានចាប់វានៅមកផងទេហ៎បបិទពួកគោណាទូប្រមង្គមបានគោរពតាមបទបញ្ជារបស់ព្រះអង្គសពគ្រប់ទាំងអស់ប៉ុន្តែកូនអាឆ្លៃវិស័យទូព្រះមង្គមទៅពេលអ្នកលើកទៅដល់ជួទៅជួបដែលជួយយត់ហើយបង្ហាញចុតម៉ាយឡាយពហុនៃខារបស់ព្រះអង្គដែលតម្រូវឲ្យទូព្រះមង្គមទៅប្រាប់5សង្គ្រាមជំនួសដែលហើយឲ្យដែលជួយយត់ចូលខ្លួនមកទទួលទោសអើតែអាយ៉ាមិនថាយ៉ាងម៉េចថាយ៉ាងម៉េចទៅនៅពេលដែលឃើញចុតម៉ាយរបស់ព្រះអង្គហ្នឹងបាទ បាទព្រះមានអ្នកដឹកជួយយកអបតក់ស្រស់ស្រស់មកជាសួយស្ងួតដោយកំហឹងហើយចូលមកកាន់ពួកខ្ញុំថាថាយ៉ាងម៉េចគាត់គង់តែចូលខ្លួនមកទទួលទោសទេប៉ុន្តែចាំឲ្យសង្គ្រាមចប់សពគ្រប់សិនព្រោះការដែលចេញទៅធ្វើសឹកនេះក៏ជាបរិយាកាសមិនជារបស់ព្រះអង្គដែរព្រះអង្គបានទាំងប្រទានដល់អាញាសឹកនិងកិច្ចសន្យាលើលះអសរផងនៅក្រាបទូល បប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 ប
nó sẵn á. Cô đã lại sẽ xong cho tôi bây giờ.
Nụ ổn Cá tao À giót chứ mà nụ mẹ nên mà Tất cả con chân mến cho anh Ta rồi bỏ bọn tí tao hỏi Về nếu tất cả cái cùng trời một Tại Về xa này giá tha Ôi tao chấp tụi tiền Với nên chơi mốt tụi tôi tốt chứ mình khan Ê lâu á Ta tí bay bọn trời kê nòm giốt tụi tí bay thay tao hỏi Né Cá tao Chân mơ nè xa mà vĩnh Bạn đừng rừng rào nắng nè ôn mấy Cá ổng Nhật tập trang phản bay Tụng phong mà ai ở giọt nốt ប្រកាសមកឃើញសារទី3របស់យើងទេតើសារនោះទៅដល់អាយ៉តទេហើយអាយ៉តវាថាយ៉ាងម៉េចដែរអឺកូរ៉ូណាឆ្លៃសេះបន្ទាប់ពីអានចប់ដឹកជួយយ៉តអត់មានវិយអីទេតែគាត់បានផ្ញើសារមួយមកថ្វាយព្រះអង្គក្រាបទូលអឺមើលសារនោះវាថាយ៉ាងម៉េចខ្លះសូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ពីចម្ងាយដោយសង្គ្រាមកំពុងកលយុគខ្លាំង ទូលព្រះបង្គំសន្យាថាកាលណាពួកឈ្មោះសឹកនោះរៀបទៀតហើយទូលព្រះបង្គំនឹងចូលខ្លួនមកទទួលទោសអត់គិតនេះឡើយប៉ុន្តែដើម្បីថ្វាយព្រះអង្គជ្រាបនៅការពិតមួយថ្ងៃស្អែកនេះទូលព្រះបង្គំ នឹងមកដល់ព្រះរាជធានីដើម្បីជួបជាមួយអ្នកដើមចោតផ្កាមកជាមួយគ្នាសូមប្រកាសថាព្រះមេត្តាប្រោសព្រះរាជទានឱកាសតាមសំណូមពរដល់ទូលព្រះបង្គំផងសូមព្រះសម្បត្តិពិសេសព្រះប្រកបតែនឹងសេចក្តីសុខគ្រប់ទីវិរិយត្រីកំបីគ្មានគ្លៀតឡើយហត្ថលេខាអង្គារិមរាជដៃចូលយ៉ាត់ ចង់ជួបអ្នកដើមចាស់ល្អនោះចក្រីបរាត្រីសេះឯនេះលោកត្រូវរៀបចំឲ្យមានការជួបទូលពាក្យសម្ដីជាមួយគ្នារវាងអូននោះនិងអាយ៉តទៅចុះគាត់អាចដែរប៉ុន្តែអាយ៉តពីមុនជាបាវបំរើរបស់គេទេគាត់សំស័កសំឈររឿងអង្គុយស្មើនឹងមហាសិទ្ធិរបស់យើងឡើយដូច្នេះត្រូវរៀបចំអាសនៈ ឲ្យអូននោះអង្គុយលើប៉មក្បែរខ្លងទ្វារព្រះរាជវាំងហើយអាយ៉តវាឈរនៅយាយទីខាងក្រោមក្រៅកំពែងបានហើយឬទេគាត់អាចដែរ អូលោកអង្គញ៉ាដែលជួយយ៉តជួយមកហើយហ៎បាទអើសូមលោកឈប់តលេសិនចុះណែពូមិនដែរអ៊ីចឹងក៏មានទេមក ជំរាបសួរអស់លោកទាំងអស់គ្នាបាទៗៗខ្ញុំទាំងអស់គ្នានេះធ្វើជាសាក់សីក្នុងចាំស្ដាប់ហើយសម្ដេចយកវាទួលហាក់លោកជាអ្នកគាត់ត្រាអូនោះអូអ្នកមានចេញមកហើយអ្នកសុំលោកតែជួសាក់សួរដេញដោលអ្នកមានចុះជំរាបសួរអ្នកមានចូលចាត់មិនខែហ្នឹងណាធម្មតាមិនគាត់ត្រូវតែខ្លះហានទៅធ្វើទឹកសង្គ្រាមស្ញាស់គឺព្រះមនុស្សនោះជាអ្នកដើមចៅឬត្រូវហើយ
េះអីដែលជួយយត់សម្រាប់ផងប្រុសរបស់យើងព្រោះមានចៃសម្រាប់តែអ្នកប្រឆាំងនឹងអាជ្ញាធរអរគុណខ្លាំងមកមើល
ើញយើងដល់កម្រិតខ្ពស់បំផុតគឺស្នៀតអគុណកៈនិងស្នៀតគប់កូនដៅទោះជាទៅខ្លួនណាក៏ដោយក៏ពុំអាចគេចពីស្នៀតគប់អាវុធនេះបានដែរខ្ញុំទៅស្រីចរិយបងនេះឡាយនេះបើចេះនេះខ្ញុំខ្ញុំបានសម្រាប់ប្អូនថ្លៃនិងមហាសិរីរបស់ព្រះរាជដូច្នេះសូមអស់លោកទូលព្រះអង្គផងថាកុំអោយទ្រង់ព្រួយព្រៃហារតីអោយសោះកាលណាសង្គ្រាមបានជ័យជំនះហើយយកខ្ញុំនឹងចូលមកទទួលទោសពីព្រះអង្គជាមិនខានអត់មានកិច្ចនេះទេអស់លោកទាំងអស់គ្នារៀបចំតបរួចហើយឬនៅបាទតបរបស់យើងត្រង់ទីរៀបចំយ៉ាងមានសណ្ដាប់ធ្នាប់តាមក្រុមតាមកងរួចហើយលោកដេជោឥឡូវនេះរងចាំតែលោកមេតបអញ្ជើញទៅត្រួតពិនិត្យនិងដាក់បញ្ជាបំណងនឹងអាចចេញដំណើរទៀតបាទដោយអស់លោកជ្រាបប្រាប់ហើយតាំងតែពីដើមមកនគរសៀមតែងតែលើកតបមករំលោភឈ្លានពានបង្កសង្គ្រាមវាយដណ្ដើមយកអាណាខេត្តនានានិងទ្រព្យសម្បត្តិដ៏មានតម្លៃផ្សេងផ្សេងពីកម្ពុជាយើងទៅគ្រប់សម័យកាលលើពីនេះប្រជាជនយើងតែងតែរងគ្រោះយ៉ាងវេទនាខ្លាចថាគួរឈឺចាប់ជាទីបំផុតដោយសារអំពើរំលោភរបស់សៀមពេលនេះបើយើងបណ្ដោយឲ្យពួកឆ្លើយសឹកបះបោនេះមានមូលដ្ឋានទ័ពហើយចេញមុខប្រឆាំងយ៉ាងដូចនេះមិនយូរមិនឆាប់ប្រចាំងក្រុងអយុធានឹងលើកទ័ពមកជួយពួកវាជាមិនខានដល់ពេលនេះសង្គ្រាមរវាងនគរនិងនគរមុខជាផ្ទុះទៀតហើយសូមបងប្អូនទាំងអស់គ្នាផ្ដាច់ណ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 ានឹងធ្វើបលិកម្មគ្រប់បែបគ្រប់យ៉ាងទាំងអស់ព្រោះជាត្រូវបូជាសង្ខារក៏អត់ស្ដាយស្រណោះដែរដើម្បីបុព្វហេតុប្រទេសជាតិបុព្វហេតុប្រជាជនសូមអស់លោកចាំស្ដាប់បញ្ជាខ្ញុំឲ្យច្បាស់មានកំពុងហៅត្រូវនាំតបទៅចន្លោឲ្យពួកសត្រូវលើកគ្នាចេញពីបន្ទាយមកតទល់ហើយលោកត្រូវធ្វើកលជាទុនដៃឲ្យគេដឹងតាមមកតំបន់ព្រៃខ្មែរបាទសូមទទួលលោកជាទៀនមានលង្វែកបាទត្រូវនាំតបវៀងតាមព្រៃទៅលាក់ខ្លួនបែកខាងក្រោយបន្ទាយរបស់ខ្មាំងពេលណាតបមានកំពុងហៅចន្លោឲ្យពួកវាចេញពីបន្ទាយរួចហើយលោកត្រូវនាំតបវាយលុកចូលកាន់កាប់បន្ទាយរបស់សត្រូវឲ្យបានសូមទទួលបញ្ជាអង្គការព្រំស្រីនឹងលោកបញ្ញត្តិស្ដាំនាំតបទៅលាក់ខ្លួននៅតំបន់ព្រៃខ្មែរបាត់មុខស្នែងក្របីចាំលំវត្តបាទខ្ញុំដឹកនាំតបធំចាំវាយប្រហារនៅពេលណាដែលកងតបសៀមធ្លាក់ក្នុងការលំវត្តហើយធ្វើដូច្នេះសត្រូវមុខជាស្លន់ស្លោជាមិនខានខ្ញុំសូមផ្ដែផ្ដាំថាយើងមិនខ្លាចសត្រូវជាដាច់ខាតប៉ុន្តែយើងក៏មិនត្រូវមើលងាយសត្រូវដែរឥឡូវនេះសូមអស់លោករៀបចំចេញដំណើរតាមមុខសញ្ញាណាខ្ញុំឈ្មោះឈិតជាមេតបលើពលសកម្មត្រូវចាញ់សង្គ្រាមដោយស្នាដៃដែលជុំនេះហើយទៅជាប់ជាឆ្លើយសឹកនៅស្រុកណែជុំនេះទីថែអង្គ
lúc mấy chọc mình tất cả sao nè bà công tại đây chú mình lắm mà đấy phụ dưỡng cũng hiện bà bào và mô phát đông là hốt bàn cho phân dạng đi thế điện à đôi lúc đang xa bầy nè đôi lúc đang xa bầy bà đèn chỉ tràn lúc tràn xa mà hời tốt là cô dưỡng á nước dục mà quý sọc mẹ tên á có tên ta trái đây chú mình vì chặt trái chiến nịch đôi lúc nít tiền nít mê tốt đó khăn bù cá nó bị ớt chỉ gật hời bởi dương mình vì dục sọc mẹ bà đoàn tiết tế nè cứ bàn thông thả dương nơi là ngôn á lục trình chuyện ở các đại tốt bác bao dương cũng phung tại khăn khăn nè của tại phía xa muối từ con xây ở dục chìa thay bó đồng miên đoàn phải trai dương làm bấy xong tốt cho người bà ổng bốt khi vì lúc con ổn đông miền cháy đọc dục sọc mẹ ta mà đoàn tới tiền là ớt dù bó là bó lục cái bà xa nè dương cầm phúc tới kết cứu là biết như thế này có phần tế nè lưu số đầm năng thả thoát đầy chô giót một bác mình tế như lùng về từ dương phê châu vinh rồi lùng được kết cứu vì bánh hát tên xế nên bánh hát cả phía lục mẹ cọp bánh cầm phơi ấy dương khai tệ đầy chô miên mình ạ tệ xung chùm lếp bật sát lô mê xóm chân mục nè chân mương cầm phung háo bàn lực tốt một chiếc tao bằng chìa dừng hóa chừng chăm mưa nè, chăm mưa thua ở bộ cơ bái việt có mà bái dương mà đòn thiệt ấy lời nế lục cái trời lực tốt lục bọt lốt á trời sạp thuyền bạc à ai lục nam với nhỉ trời lực tốt rồi bọt lốt trời sạp nam chênh sạp lập phụ viết ôi cầm ôi sao mà nè ba đẹp ba ba xung tụi mình chia à ai dưỡng càng tốt thấm là càng nào lưu đấy ba đẹp xung chơi ជួតើក៏យ៉ាងណាដែរចំពោះឆ្លើយសឹកសៀមដែលនៅសេះសល់ទាំងប្រមាណនោះទេមិនជូនទៅក្រុងអត់ដងប៉ុន្តែលោកត្រូវចាត់ចែងកិច្ចការមួយជាមុនសិនអាកិច្ចការនេះលោកត្រឡប់ទៅបន្ទាយធ្លៀមហើយលោកចាត់ឲ្យគេធ្វើគ្នាមួយប្រវែងប្រហែល 5 ខ្ញុំផ្ទាល់បាទចូលរួមក្រាបថ្វាយបង្គំបកាណាជាម្ចាស់ណាមានការអីអង្គញាចក្រីក្រាបបង្គំទូលបកាណាឆ្លៃឆេះដែលជោយតបកាពួកឆ្លើយសັບសៀមដែលបះបោនោះបានប្រកបដោយជោគជ័យហើយក្រាបទូលពលសៀមស្លាប់អស់ពាក់កណ្ដាលសល់ប្រមាណចាប់ដាក់ជាឆ្លើយវិញទាំងអស់ ឥឡូវនេះដែលជួយយត់បានឲ្យគេបំពាក់គ្នាខ្លួនឯងហើយដើរចូលមកក្នុងបរមរាជវាំងដើម្បីថ្វាយដល់អាញាសឹកវិញមកទទួលទៅបណ្ដាសែអាយត់ចំជាខ្លះហើយមែនអស់ចាំយ៉ាងនៅអាណានិគមសឹកតែបានបានខាងនាងនឹងប្រាប់អំពើខ្លះទៀតទៅដូចនេះ បើយើងសម្រាប់អាយ៉ាងឆ្លាតឆ្លៃគេនឹងលោកចក្រីឡាសាយើងមិនចង់ឃើញមុខអាយ៉ាទេលោកត្រូវទៅប្រាប់សម្ដេចជាវាទូលហើយទទួលយកដៅអាញាសឹកហើយដោះគ្នាឲ្យវានឹងមិនដេញវាឲ្យចេញពីវាំងត្រឡប់ទៅត្រួតដែនកំពុងស្វែងដោយដើមវិញចុះក្រាសេះជួយបង្គាក្រាបទូ ខ្ញុំជួយអបអរសាទរចំពោះជ័យជំនះក្នុងសង្គ្រាមរបស់យតណាអូលោកជំទាវខ្ញុំជម្រាបសួរចាខ្ញុំគ្រាន់តែទទួលដំណឹងថាយតមកដល់ខ្ញុំក៏មកជួបគ្នាដែរ
ោះយកត្រាប់ទៅច្បាំងជាមួយនឹងប្តីខ្ញុំជារៀងច្រើនលើច្រើនសាខ្ញុំហាក់ដូចស្រមៃថាគាត់នៅរស់ហើយទៅធ្វើសង្គ្រាមដូចមុនអញ្ចឹងធ្វើឲ្យខ្ញុំទន្ទឹងមើលផ្លូវគ្រប់ពេលវេលាឃើញយកវិលត្រឡប់មកវិញដៃជោគជ័យយ៉ាងនេះខ្ញុំសប្បាយចិត្តអើយសប្បាយចិត្តខ្ញុំសូមថ្លែងអំណរគុណដោយក្តីរំភើបចំពោះទឹកចិត្តប្រកបដោយសប្បុរសធម៌របស់លោកជំទាវដែលធ្លាប់មានចំពោះរូបខ្ញុំតាំងពីដើមរហូតដល់សព្វថ្ងៃនេះឥតមានប្រែប្រួលបន្តិចទេនេះជាវត្ថុដែលខ្ញុំរៀបចំផ្ទាល់ដៃយ៉ាងសម្រិតសម្រាំងទុកឲ្យយកជារង្វាន់ណាមានតាំងពីក្រមាចរជាយក្រោមខ្នើយប៉ាក់ឌិនជាដើមប៉ុន្តែនៅរង្វាន់មួយបែបទៀតដែលខ្ញុំរកអាយ៉ាពុំទាន់បានណារង្វាន់អីទៅដែលលោកជំទាវរកពុំទាន់បាននោះអូរង្វាន់ទីនឹងគឺប្រចាំជីវិតរបស់យ៉ាណាលោកខ្ញុំគុំបងជាអ្នកធ្វើបាបអូន
ម៉ៃអូនអូនយល់ច្រឡំហើយខ្ញុំតូចចិត្តខ្ញុំតូចចិត្តណាស់អូនម៉ៃយល់ច្រឡំទៀតណាស់អូនទៅចូលស្តីដណ្ដឹងទំទាវស្រែងឲ្យបង
សេះអីបងធ្វើអញ្ចឹងព្រោះបងស្រឡាញ់ចំទៀលស្រែនស្រឡាញ់ទៅស្នៃរូបខ្ញុំបងគិតយ៉ាងម៉េចបងគិតយ៉ាងម៉េចទៅវិញម៉េចគឺជាប្អូនស្រីម្នាក់របស់បងពីមួយឆ្នាំមកខ្ញុំស្រឡាញ់បងស្ទើរស្គួតតែទីបំផុតបានទទួលត្រឹមតែពាក្យថាប្អូនស្រីប៉ុណ្ណោះខ្ញុំសំលៀកបងទៅបងខ្ញុំស្រឡាញ់បងមិនស្ដាប់បងទេស្ដាប់ពាក្យសម្ដីដែលបងជួយខ្ញុំឈឺចិត្តណាស់មិនសេចក្តីស្នេហាពិតប្រាកដគឺពុំអាចបង្ខំបានទេព្រោះស្នេហានេះវាផុសចេញមកពីមនោសញ្ចេតនារបស់យើងសុទ្ធសាធបងស្រឡាញ់រាប់អានមិនដោយស្មោះលើបងមិនយកសេចក្តីស្នេហាខ្លែងបន្លំទៅបោកប្រាស់អូនណាអើបានចឹងបងគ្រាន់តែស្រឡាញ់ខ្ញុំរាប់អានប៉ុណ្ណោះទេស្នេហានឹងការស្រឡាញ់រាប់អានវាចែកដាច់ពីគ្នាស្រឡះនឹងមិនសុំទូលតឲ្យបងបានរស់ក្នុងសុភមង្គលជាមួយជំទាវស្រែនតិចចុះខ្ញុំសុំលាហើយគប់សិនគប់សិនមិនណែបងអូនមានចិត្តជ្រះថ្លាក្នុងសាសនាដោយស្មោះស្ម័គ្រមែនបងមិនហ៊ានខាត់ទេប៉ុន្តែបងអូនទៅបួសព្រោះតែឈឺចាប់ក្នុងរឿងនេះគឺជាការខុសស្គងទៅវិញហើយក៏ខុសស្គងព្រោះអូនជំនះឧបសគ្គក្នុងជីវិតពុំបានទេទៅប្រតិបូទេខ្ញុំកាត់ចិត្តពីបងហើយមកពិតជាកាត់ចិត្តមែនចាំបាច់អីអូនទៅបួសទៀតគួរតែអូនរក្សាយុវវ័យរបស់អូនឲ្យរឹងតាំងពីស្វាងដើម្បីកសាងប្រទេសណានេះពិតជាគំនិតវីរបុរសមែនបងយ៉ាខ្ញុំសូមសំពះសូមបងធ្វើជាបងខររហូតអស់មួយជីវិតណាបងអូនមិនបងសប្បាយចិត្តណាស់ក្រោកឡើងអូនលោកតាជូរឿងនឹងមិនកើតទេរៀនយ៉ាងមិនទៀតហើយលោកព្រំស្រីបាទនេះជាលើកទី3ទៅហើយប៉ុន្តែអរិយាបទរបស់ចំជើស្រែននៅតែរឹងរូសដដែលអត់មានទំជេរបន្តិចសោះទៀតស្រែនប្រកែកទៀតបាទដូចតែលើកមុនអញ្ចឹងពេលដែលពួកខ្ញុំជាចៅមហាជាចាស់ទទុំចូលទៅដល់លោកចំជើរៀបចំទទួលយ៉ាងរាក់ទាក់ស្និទ្ធស្នាលអត់មានរង្គោះសោះប៉ុន្តែពេលដែលនិយាយចូលដល់ការស្ដីដណ្ដឹងរូបគាត់ជូនលោកតាជូជំទាវសែនតបយ៉ាងញញឹមប្រព្រាយថាគាត់មិនអាចទទួលលោកជាសាមីបានទេព្រោះលោកជាបាទជាអតីតបាវបំរើរបស់គាត់ហើយមិនដើមកំណើតណែកំណើតជាជនជាយ៉ាងម៉េចបាទជាជនភាគតិចផងបាទខ្ញុំពិបាកយល់ចិត្តរបស់ជំទាវសែនណាស់លោកដាច់ជួតាមខ្ញុំសង្កេតពិចារណាលោកជំទាវហាក់ដូចជាមានសមានចិត្តចំពោះលោកណាស់ប៉ុន្តែមកពីមានទំនាស់វណ្ណៈគឺជាយ៉ាងខណ្ឌញ៉េះជំទាវស្រែនជានារីតាំងទៅពិតក៏យ៉ាងនៃស្រីគ្រប់លក្ខតែនៅមានគំនិតប្រកាន់វណ្ណៈប្រកាន់ពីសាសដែលបណ្ដាលមកពីបរិយាកាសរបស់សង្គមបាទពិតជាអញ្ចឹងមែនហើយលោកជួរមិនអីទេខ្ញុំនឹងព្យាយាមធ្វើឲ្យមានភ្នាក់រលឹកលោកត្រូវចាត់ចែងសង្រ្គាមឲ្យធំដើម្បីប្ររពធ្វើបុណ្យរំលឹកដល់វិញ្ញាណខណ្ឌរបស់គ្រូខ្ញុំណាអូបាទមិនអីទេឯរូបសំណាកលោកគ្រូនឹងប្រពុតរូបដែលខ្ញុំឲ្យជាងឆ្លាក់ពីថ្ងៃមុននោះត្រូវយកទៅតម្កល់លើអាសនៈកណ្ដាលលំបុណ្យដើម្បីធ្វើសក្ការៈដូចជាសូមលោកជួយចាត់ចែងឲ្យបានអធិកធម្មណាបាទពិបាកចិត្តណាស់
đông mẹ sẽ tệ nai hai chiếc nếu mẹ kì nặng xâm bắt khay phân nâu đôi xoa mây nhầm cực gian tầng ốc phân tài kế chị ạ tây tạ bai bầm ra đôi xinh mà riêng ta chỉ mùi giọt bác chị mẹ phong tai mình tiền tô tiếp mình là co chị mình khăn lâu xin tiêu nè mẹ giang lọt tiếp trong thôi bọn chị thi ở thật ở thông á nè miền tăng ở rung lạ lộc đại chô miên chị thi sẽ cao rạ bôi chi phong á lâu xin tiêu ôi chân phong chào xin tiêu miền rụt sầm nạc ở đây chân phong nè chà ờ nhầm chân khay rụt bọn miền nè mẹ mẹ nhìn tầm ốc nè mẹ riêng chăm rụm đập tế ạ đám bây tới chơi rùm bánh đại chô giọt nè chà Thank you.
ายจังมูลขยมสำลังรบเมรีนาเอาเนียมดักขณะละออกรบยางโดยสายขมิ้นซอกโดยชนะหายเต้าขยมเจตใจตัวตุ้ยในดังสายเล่าที่มีใจเตี๋ยลูกครูจีเนียเมียนกุลพลัดขึ้นจำขยมโดยสกได้สับบรอเจตีบำพดอัดตีลูกครูเต๋ขยมต้องจังเอาแสรงบานเตอบรอกนาเซงเตียเตอเพราะกลายปะเนื้อมนุษย์มันละอน้อมเอาอนาคตระบบแสรงและเตอขนองกาชื่อชับบอยประกาศเซงขยมอันนักนั่งระลังยอดเนื้อดามไตติดปนไตได้ซาเมียนกุมนักประกันวันน่ะเต็บเจ้าตายประกายไอ้เลยนี้ขยมแรงเจ็บเตะขนมเจ็บหายที่ตีใส่ตาประกันปุ๋ยซะคือเจ้ากำหนดอายุติดทอบำพัดปุ๋ยเตี๋ยหอโดยรูปเนี่ยได้เมียนตามกำนาจีจินจีเพียติงมันตายสมารถได้สมาหาจีระบอยอดกุ้งกุ้งจีตีบำพัดวีรภีประบาเนี่ยอดดำนะสำหรับตรงตัวสายวดาระบาหนกอตั้งเป็นเยียนนี่นะบองยอดยังสมจุนปองบองมันไงเรียกกาอาหารสมบองแกงปีบานประกอบแต่หนึ่งสุเพะมังกรวิบลสกประหดอวสานในชีวิตยังไงบ้านหมดบ้านก่อนนะฮะบัญชนานาข้ากรมเพลงในนักกรมเพลงส้มตะกุ้มนำไปอาบเอาจำพุทธเมรดไปเพื่อระลึกอัดประกันชุบประกันวันนะประกันปุ๋ยตาประกันจิ้งจกนะส้มจู้กันส้มเล่